នេះគឺខ្ញុំចង់ចូលចង្ក្រានធ្វើសាច់គោទឹកប្រហុកបែបអ្នកនៅអាមេរិកណាព្រោះថាតាមដែលខ្ញុំសង្កេតឃើញគឺថាទឹកប្រហុកអ្នកដែលនៅស្រុកខ្មែរគឺគេធ្វើផ្សេងហើយនឹងទឹកប្រហុកអ្នកដែលនៅក្រៅប្រទេសដូចជានៅអាមេរិកនេះគឺគេធ្វើផ្សេងដែលខុសគ្នាគឺថាអ្នកនៅស្រុកខ្មែរគឺគេធ្វើទឹកប្រហុកដូចថាទឹកប្រហុកមែនតែនហ្មងណាគឺថាទឹកហ្នឹងគឺមានប្រហុកហើយនឹងគ្រឿងផ្សំបន្តិចបន្តួចទេចំណែកឯបន្លែផ្សេងគឺនៅខាងក្រៅដូចជាមានគល់ស្លឹកគ្រៃហើយនឹងសណ្តែកដីហើយម្ទេសហើយចំណែកឯបន្លែផ្សេងទៀតគឺគេផ្ទាប់ខ្ញុំគិតថាដោយសារនៅស្រុកខ្មែរគឺមានបន្លែជ្រើសរើសច្រើនហើយងាយស្រួលនឹងរកដូច្នេះហើយប្រហែលជាគេធ្វើបែបហ្នឹងក៏មិនដឹងឬក៏ពីដើមឡើយទឹកប្រហុកគេធ្វើបែបហ្នឹងក៏មិនដឹងខ្ញុំមិនដឹងដែរប៉ុន្តែតាំងពីខ្ញុំធំឡើងនៅអាមេរិកហ្នឹងគឺថាវាមានទឹកប្រហុកដូចថាលាយស្រាប់ខ្ញុំគិតថានៅអាមេរិកនេះវាមិនសូវជាមានបន្លែអីផ្ទាប់ជាច្រើនដូច្នេះហើយគឺដើម្បីភាពងាយស្រួលគឺថាទ្របស្រួយហ្នឹងដាក់នៅក្នុងទឹកប្រហុកហ្នឹងហើយជីហ្នឹងក៏មាននៅក្នុងហ្នឹងស្រាប់ដូច្នេះហើយអ្នកញ៉ាំគឺមានតែសាច់គោហើយនឹងតែទឹកប្រហុកដែលខ្សំហ្នឹងរួចជាស្រេចហើយចំណែកឯបន្លែវិញការជ្រើសរើសវាមានបន្តិចបន្តួចគឺដូចជាត្រសក់ហើយនឹងសាឡាត់ក្តោបជាដើមបើបន្លែនៅស្រុកខ្មែរវិញមានអីចេះចេកត្រយងចេកហើយនឹងចេកខ្ចីក៏មានហើយនឹងគេហៅផ្លូវកែបហ្នឹងហើយមានបន្លែជាច្រើនហើយខ្ញុំក៏ធ្លាប់ធ្វើទឹកប្រហុកទាំងពីរយ៉ាងហ្នឹងដែរទាំងប្រភេទនៅក្រៅប្រទេសហើយនឹងប្រភេទអ្នកនៅស្រុកខ្មែរព្រោះអីការតលេងស្រុកខ្មែរធ្លាប់ញ៉ាំមកហើយចំពោះខ្ញុំគឺថាឆ្ងាញ់ទាំងពីរយ៉ាងហើយគាត់ថាភាពងាយស្រួលតែប៉ុណ្ណោះទឹកប្រហុកលក្ខណៈនៅទីនេះគឺងាយស្រួលធ្វើជាងដូចខ្ញុំថាអញ្ចឹងព្រោះដោយសារយើងផ្សំអ្វីចូលក្នុងមួយចានហ្នឹងណាហើយយើងអត់ចាំបាច់ត្រៀមបន្លែផ្សេងទ្រាប់ច្រើនដូចទឹកប្រហុកនៅស្រុកខ្មែរទេក៏ប៉ុន្តែទឹកប្រហុកនៅស្រុកខ្មែរវាពិសេសត្រង់ថាម្នាក់អាចរៀបចំចានតាមដែលខ្លួនឯងចូលចិត្តហើយរៀបចំរសជាតិថែមថយគ្រឿងតាមតែអ្នកចូលចិត្តដែរអញ្ចឹងថ្ងៃនេះខ្ញុំសូមជ្រើសរើសបង្ហាញការដែលពួកខ្ញុំធ្វើទឹកប្រហុកលក្ខណៈ USA ទៅចោះហើយចាំថ្ងៃក្រោយចាំខ្ញុំបង្ហាញរបៀបដែលខ្ញុំធ្វើទឹកប្រហុកតាមនៅស្រុកខ្មែរអូខេអញ្ចឹងសូមបងប្អូនមិត្តភ័ក្តិទាំងអស់គ្នាទស្សនាកម្សាន្តឥឡូវហ្នឹងខ្ញុំនឹងបង្ហាញគ្រឿងផ្សំសម្រាប់ធ្វើទឹកប្រហុកសិនរួចហើយចាំខ្ញុំបង្ហាញគ្រឿងផ្សំបន្លាក់សាច់ហើយនឹងគ្រឿងផ្សំបន្លែដែលខ្ញុំយកមកផ្ទាប់អូខេឥឡូវគ្រឿងផ្សំសម្រាប់ធ្វើទឹកប្រហុកគឺថាខ្ញុំមានត្រប់ស្រួយក្រូចឆ្មាខ្ទឹមសម្ទេសហើយជីខ្ញុំប្រើជីបន្លាហើយនឹងជីសង្ហុំខ្ញុំនឹងទៅបេះជីសង្ហុំនៅក្រោយផ្ទះបន្ថែមទៀតចំណែកឯបង្ហុកខ្ញុំប្រើប្រហុកម៉ាក់នេះហើយខ្ញុំនឹងយកกระดาษភ្លឺនេះយកមកខ្ចប់វាហើយនឹងដាក់វារោលភ្លើងបន្តិចដើម្បីឲ្យវាឈ្ងុយឥឡូវហ្នឹងគឺខ្ញុំត្រូវទៅចូលសួនដំណាំក្រោយផ្ទះដើម្បីកាត់ស្លឹកគ្រៃហើយនឹងបេះជីបន្ថែមOn Monday, bought this one. អាហ្នឹងឯង Yeah, I bought it for you. អូណាលីគេចង់ឲ្យខ្ញុំនឹងថតដើម្បីប្រាប់ថាគេនឹងអ្នកជួយបកខ្ទឹមហើយគេជួយបកមែនតែចង់ឲ្យមិត្តភក្តិទាំងអស់គ្នាដឹងថាគេជាអ្នកជួយ Thank you អូណាលី Welcome. នេះជីសង្ហុំដាំថ្ងៃមុនហ្នឹងបើលើបានប៉ុណ្ណេះហើយវាក៏ហមបន្តិចព្រោះអីដាំត្រូវថ្ងៃខ្លាំងពេកណាម្ល៉េះហើយត្រូវសេរីនៅកន្លែងម្លប់ក្តៅតែម្លប់ដល់អញ្ចឹងហើយបានស្លឹកពណ៌ខៀវវែងល្អតែឥឡូវកាត់ប្រើសិនណាដើម្បីឲ្យវាលាស់ថ្មីទៀត
lâu tôi cắt sợi cây mà đong không cho mình me too. Get last one. Không ạ. Yeah. Sạch đặt bò luôn. It's a Dung dung hay. Dung dung hay. Dung dung hay. Okay, let's go get the thùng. Trời đất năm quá. Nó đã ăn như đây. Ok. Wait. Something. Sao nào? Sao nào? I need to clear. Cái là thọt nắng rồi vô cái ai mừng cùi đây má nói mami thọt hay á style hay á ok ta giờ tôi không mami tôi thơm hộp mà On ito hộp ai thơm hộp đây lâu nắng cô sẽ cây cắt mà cùi rót lo hơi ăn ta sẽ bố để cho nên hơi prao cho ra mình tích hay năng chi sang hống các bạn bày mà cùi rót ở đây chùm này sạch cô vĩnh cứ khi miên sạch cô một bật té sạch cô ní cứ bê cái lụa sạch để cái hào ní cứ cái hào thờ London Royal nơi phía xa không ai khi mà đừng thờ sạch này mùi nái hay khi mà mà bật té thống nhà mình ó hay nhằm pin nữa hay nâng khi nâng bà lạ với cho mùi nâng mà sao tâm xó hay nâng mà rạch bình tịch bình tuổi đầm bay oi khẳng càng vì nâng riêng đi thà Kriam á chùm này ai bàn lại để nhom chơiយកមកបន្ទាប់ក្នុងថ្ងៃនេះគឺមានដូចជាម្ទេស jalapenos ហើយអានេះគឺលក្ខណៈដូចជាឆៃថាវប៉ុន្តែឆៃថាវអាគាំងវាអត់មានជាតិហាងខ្លាំងដូចឆៃថាវដែលយើងប្រើធ្វើស៊ុបទេហើយនឹងត្រសក់ស្រួយពេលខ្លះខ្ញុំមានការ៉ុតខ្ញុំក៏ប្រើទៅមានសាឡាត់ក្តៅក៏ប្រើទៅតែថ្ងៃនេះគឺមានតែប៉ុណ្ណឹងខ្ញុំនឹងផ្ដើមដោយការចិតត្រប់ស្រួយដាក់ត្រាំនៅក្នុងទឹកដើម្បីកុំឲ្យវាខ្មៅហើយក្នុងទឹកនេះដែរខ្ញុំនឹងដាក់អំបិលបន្តិចទេ ឥឡូវហ្នឹងត្រប់ស្រួយចិត្តរួចរាល់អស់ហើយហើយអ្នកទាំងអស់គ្នាឃើញថាទឹកវាខ្មៅដូច្នេះហើយត្រូវលាងសម្អាតវាស្រង់ទឹកពីបៃសាដើម្បីឲ្យទឹកនឹងរាងថ្លាបើមិនចឹងទេទឹកបោកយើងនឹងវាខ្មៅអត់ល្អមើលឥ
ឥឡូវខ្ញុំទៅលាងសម្អាតវាម្សៅសិនហើយបានត្រាំទឹកទៀតតែត្រាំទឹកសាក្រោយមិនបាច់ដាក់អំបិលក៏បានដែរត្រប់ស្រួយនេះលាងបាន 3-4 សាយអ្នកទាំងអស់គ្នាឃើញទេថាវាសជាងមុនណាឥឡូវហ្នឹងគឺដល់ពេលហាន់គល់ស្លឹកគ្រៃម្ដងឥឡូវនេះគល់ស្លឹកគ្រៃហាន់រួចរាល់អស់ហើយនៅសល់អាចុងនេះខ្ញុំទុកវាឬកាលណាយើងស្ងោររបស់ឆ្អាបដូចជាគ្រឿងសមុទ្រអីចឹងណាយើងអាចបង់វាទៅឬក៏យើងចំហុយ oyster អីចឹងណាឥឡូវនេះគឺដល់វគ្គដែលត្រូវលីងខ្ទឹមម្ទេសហើយនិងប្រហុកឥឡូវប្រហុកខ្ញុំដាក់វាខ្ចប់នៅក្នុងกระดาษ oven ប្រហុកនេះប្រហុកសាច់ត្រីរស់អញ្ចឹងហើយគឺអត់មានឆ្អឹងទេញ៉ាំតិចច្រើនស្រេចតែអ្នកទាំងអស់គ្នាឯងដាក់ឲ្យកប៉ែតចឹងទៅវាឈ្ងុយស្មើដូចហើយក៏ដាក់នៅលើភ្លើងឥឡូវនេះខ្ញុំលីងខ្ទឹមសហើយនិងគល់ស្លឹកគ្រៃបន្តិចដែរដើម្បីវាឈ្ងុយម្ទេសខ្ញុំនឹងថែមក្រោយគ្រឿងទាំងអស់នេះចំនួនដែលប្រើគឺអាស្រ័យទៅលើការចូលចិត្តតិចដាក់តិចចូលចិត្តច្រើនដាក់ច្រើនប្រែដើម្បីឲ្យវាឆ្អិនទាំងសងខាងឥឡូវហ្នឹងខ្ញុំនឹងស្រង់ម្ទេសនិងខ្ទឹមចេញព្រោះម្ទេសទុកយូរបន្តិចទៀតវាផ្ទុះបែកពេលនេះខ្ញុំត្រៀមបុកខ្ទឹមហើយនិងម្ទេសព្រមទាំងគល់ស្លឹកគ្រៃដែលខ្ញុំបានលីងមិញហ្នឹងហើយចាំប្រហុកនឹងវាក្លិនឈ្ងុយបន្តិចទៀតចាំខ្ញុំស្រង់វាមកបុកជាមួយឥឡូវដាក់ម្ទេសហើយនឹងគល់ស្លឹកគ្រៃឥឡូវនេះម្ទេសខ្ទឹមនិងគល់ស្លឹកគ្រៃខ្ញុំបុកបានប៉ុណ្ណេះហើយអញ្ចឹងខ្ញុំចាប់ថែមប្រហុកម្ដងប្រហុកដែលខ្ញុំបានខ្ចប់ហើយដាក់នៅលើភ្លើងណាឃើញទេក្តៅហើយឆ្អិនទៀតអនាម័យល្អឥឡូវនឹងខ្ញុំដាក់ប្រហុកនឹងចូលក្នុងត្បាល់ហើយជាមួយគ្នានឹងដែរខ្ញុំ
ខ្ញុំនឹងថែមស្ករឲ្យហើយព្រោះអីប្រហុកនឹងនៅក្តៅនៅឡើយពេលណាយើងថែមគ្រឿងស្ងួតទៅគឺវាជួយរំលាយដូចជាស្ករហើយនិងម្សៅស៊ុបមាន់មួយស្លាបព្រា Mẹ chưa hấu. No, ở đây. Sao sụp món mới sụp bìa đài. Trong này ai ẩm bal vinh khiêm đạp bên này sân pro ấy pro học về miền triệt pray srap á. Có bên tay khiêm thưa chùm nuôn trao được cho này hay ai pray mình làm ốm á. Rồi hai còn là chrum vía ta na ai vía mọt trâu khnia nè khá mình bắt chấm bọc vía của bán này đã trâu không chan của bán này bởi khiêm trong và cọt thà và học nâng việc bay sọp ở hơi hay chấm đặt xong cho mình được trường xem hay mùi tiết khiêm cho chất nhằm hở để cho nên hai về prao vị thi ní cứ một tên nâng về mặt lõ chơi vào học đấy mịch đáy bơ tới tầm nón nhanh nhé ở toàn hơi vậy nè ok lấy đo vẽ bằng to vẽ ní cứ chỉ vẽ đầy liê kêu tật vào học châu kia ní cứ trọp xuôi để khiêu bàn hắn trăm tấc rồi hơi còn liêng tật bay buồn xa hay là nước sầm rật tật tranh hơi để tao kia khơi sói vì ăn màu định muốn á chặt chố nó không làm muối tọt móc có cô sợi cây để cho mình hành rồi rõ hơi hay nâng bá kêu bỏ học một tay nâng tấm để khi bạn bọc dần mặt lọ rồi hai khi miền cột má ngày nay khi pra cột má chấm nuôn buồn có bàn tay vì ở sơ miền tắc đáy á để cho nên hai nè thằng ông kia pe pra cứ lấy lộc tam nâng tên á nhầm cho bạch tắc cột má cho tắc không nâng mỏng rồi đoàn hai ở lấu cho bò trâu kia rồi cho bò lại sọp làm bài về trâu chết lọ hay nhầm ăn thêm tật ép xê nhỉ ở miền tật đau tật ấy gì bữa ấy bản lái có viên miền chết tật có chma có chết tật hay bữa học mấy có viên miền tật là đài mùi tiết khiêm thêm chi tại chi mình tích tiết khiêm năng hàng từ tối hay thêm chìa trong còi làm bay cùng ai việt trôm về chứ hay tục trao mà tu tấu tật bỏ học năng vi tranh tật luôn ai nhỉ phở bài ní ha nè đây mình sơ cho chật nhằm pro học á có ai từ tu tiền bản đài pro ấy rút chiết với việc mình thả lăng nà nái hay mơ tứ vì mà mình khơi tật pro học sọt mong vì miền bản lại miền ấy á
ឥឡូវនេះថែមជីសិននេះជីដែលខ្ញុំបានលាងសម្អាតហើយក៏ហាន់ទូចៗរួចរាល់ដែរអូខេឥឡូវខ្ញុំលាយរួចរាល់អស់ហើយខ្ញុំបង្ហាញទឹកវាដែលចេញមកឃើញទេហើយឥឡូវខ្ញុំនឹងគ្របវាទុកចោលមួយស្ទុះសិនដើម្បីឲ្យគ្រឿងទាំងអស់ហ្នឹងវាចូលជាតិគ្នាល្អហើយរួចហើយបានខ្ញុំមកភ្លក់ហើយថែមថយតាមនឹងព្រោះបើភ្លក់ឥឡូវវានៅថ្មីពេកម្ល៉េះហើយលាយគ្រឿងអត់តាន់សពទេចឹងក្នុងពេលដែលខ្ញុំរងចាំខ្ញុំនឹងត្រៀមប្រឡាក់សាច់ដល់វគ្គប្រឡាក់សាច់ម្ដងហើយខ្ញុំមានសាច់គោមួយបន្ទះធំម្សៅខ្ទឹមម្រេចហើយនឹងអំបិលបន្តិចបន្តួចធ្វើបែបនេះទាំងសងខាងណាប្រឡាក់ហើយទុកចោលមួយស្ទុះទៅហើយអ្នកទាំងអស់គ្នាចៀនក៏បានអាំងក៏បានតាមតែចំណូលណាតែថ្ងៃនេះខ្ញុំនឹងប្រើឧបករណ៍ air fryer ដើម្បីចម្អិនរួចរាល់ហើយទុកវាចោលមួយស្ទុះសិនអញ្ចឹងឥឡូវខ្ញុំនឹងត្រៀមបន្លែដែលខ្ញុំយកមកដើម្បីផ្ទាប់ណាអូខេបន្លែផ្ទាប់ខ្ញុំបានត្រៀមរួចរាល់អស់ហើយមានម្ទេសមានត្រសក់ហើយនឹងចថាវអាកៀងឬក៏ radish ឥឡូវនេះទឹកប្រហុកនឹងខ្ញុំបានទុកមួយរយៈហើយឥឡូវខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាថាក្នុងពេលដែលខ្ញុំទុកវាចោលហ្នឹងគឺថាទឹកវាហ្នឹងចេញបានប៉ុណ្ណាឃើញទេនេះឥឡូវហ្នឹងគឺថាគ្រឿងទឹកប្រហុកខ្ញុំបានត្រៀមរួចរាល់អស់ហើយមានទឹកប្រហុកមានសាច់គោដែលប្រឡាក់ហើយនឹងបន្លែសម្រាប់ផ្ទាប់ឥឡូវចាំពេលបាយល្ងាចបានចាត់ការជាមួយនឹងសាច់ពេលនេះគឺថាយកវាទុកមួយឡែកសិនសាច់នេះឥឡូវប្រឡាក់បាន2ម៉ោងហើយអញ្ចឹងឥឡូវខ្ញុំចាប់ផ្ដើមចៀនវាសិនហើយដូចខ្ញុំថាអញ្ចឹងគឺចៀនវាក្នុងឧបករណ៍ air fryer ឥ
khê cầm đau bay rồi học sắp nông pe lùi lia bầm bay nè tìกับเป็นไตแปะกระดาษตีคือถ้าบนนตีเชื่อมลงปลายเวียចំណែកនេះគឺជាទឹកប្រហុកដែលខ្ញុំបានទុកវាចោលក្នុងទូទឹកកកអស់រយៈពេល2ម៉ោងដែរឃើញទេទឹកវាចេញមកឯងឥឡូវសាច់គោនេះគឺចម្អិនរួចរាល់អស់ហើយហើយសាច់គោបើសិនជាចង់ឲ្យមានសណ្ើមគឺថាពេលចម្អិនហើយកុំតាន់អាកាត់ភ្លាមគឺទុកឲ្យវាប្រហែលជា5ទៅ10នាទីសិនទៅហើយចំកាត់ធ្វើអញ្ចឹងបានទឹកវានឹងវានៅក្នុងសាច់បើកាលណាយើងកាត់ពេលក្តៅវាហៀទឹកចេញអស់ទៅសាច់នឹងវាស្ងួនWe haven't got to that part yet. Oh, there's a key right there we just missed. Oh no! It's okay. It's okay. You got whoopies. I'm really good at this game, so just judge me if I. Let's keep it so fun. Oh, try the check. What did you get? Oh, I don't know yet. Maybe it falls up. Oh, that's true. I still haven't seen Gus yet, so we're on the lookout for Gus. There you go, Ryan. Well, you did great. Wait, look at your score. Oh my. You're like in the 5,000. Oh, Papa got you. Gotcha. Okay, Ryan, I think it's Bonnie's turn. Yeah. Oh, there's treasures you can unlock. Oh, I don't have enough keys. So that's what the keys are for. When you're doing your run, there are keys to collect. You get 3 keys and you can pick the treasure. You can also have a vehicle too. So this time I'm going to get a vehicle. I'm going to be quick on speed. And 1 shield. Oh, and this is Ryan. I'm going to change the Ryan too. Oh, you want to make it cool? Like, you also have like blue Ryan, like Racer Ryan. Oh, yeah, Racer Ryan. That's a good idea. Okay. Well, I like Purple Ryan too. Well,